បញ្ហាបឹងទន្លេសាបដូចអាចរំបានជ្រាបហើយសម្តេចតេជោហ៊ុនសែនដែលជាអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានប្រសិទ្ធភាពនាពេលបច្ចុប្បន្ននេះរួមទាំងសម្តេចថប្រេហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីលោកតែងតែបន្តនិងកំពុងតែយកចិត្តទុកដាក់មែនទែនទៅលើបញ្ហាបឹងទន្លេសាបហើយលោកកន្លងមកនោះបានបដិញ្ញាចិត្តយ៉ាងមុតមមថាត្រូវតែការពារបញ្ហាបឹងទន្លេសាបឲ្យបានដើម្បីឲ្យកូនខ្មែរជំនាន់ក្រោយក្រសួងបរិស្ថានរបស់អាដាមជាតួអង្គមួយដ៏សំខាន់ក្នុងការការពារថែរក្សានៅបញ្ហានៅបឹងទន្លេសាបនេះអាដាមមានការបដិញ្ញាមានការធានាយ៉ាងម៉េចទៅដើម្បីថាបឹងទន្លេសាបនៅអនាគតនៅតែជាបឹងទន្លេសាបមួយដែលផ្ដល់ប្រយោជន៍ដល់ប្រជាជាតិកម្ពុជាហើយទុកជាសម្បត្តិមួយសម្រាប់កូនខ្មែរជំនាន់ក្រោយបាទចំពោះខ្ញុំអត់ចង់ឲ្យប្រវត្តិសាស្ត្រជាស្ដីខ្ញុំថាជារដ្ឋមន្ត្រីដែលធ្វើឲ្យបាត់បង់បឹងទន្លេសាបទេចំពោះខ្ញុំជាសេនាធិការរបស់សម្តេចតេជោជាសេនាធិការរបស់សម្តេចធិបតីខ្ញុំក៏មិនឲ្យគាត់ខកខានខកចិត្តដោយការផ្ដល់ការងារនេះទួលនីតិនេះខ្ញុំដែរខ្ញុំសូមជំរាបជូនថាលោតមកដល់ពេលនេះយើងបានកំពុងតែធ្វើការសិក្សាបឹងទន្លេសាបទាំងមូលថាតើយើងបើយើងមិនធ្វើអីសោះក្នុងរយៈពេល25ឆ្នាំទៀត2050បឹងទន្លេសាបនឹងក្លាយទៅជាវិបមិនបើយើងចង់ឲ្យបឹងទន្លេសាបនឹងឋិតថេរសម្រាប់ចំនួនក្រោយរបស់យើងតើយើងគួរធ្វើវិបមិនការសិក្សាបានកំពុងតែធ្វើ concept note បានចេញមកហើយសិក្សាលម្អិតឥឡូវនេះយើងបានលុយ50ម៉ឺនដុល្លារអង្គការគាត់ជួយដើម្បីយកមកធ្វើការសិក្សានឹងរួចខ្ញុំលុយខ្ញុំអត់ចេះចាយទេខ្ញុំចេះតែរោថាវិការជាតិខ្ញុំអត់សុំទេបាទលើកលែងតែទាល់ណាស់ខ្ញុំសុំបើអត់ទេខ្ញុំដៃគូអង្គការឥឡូវនេះបានអង្គការមួយក្រោមការចង្អុលបង្ហាញពួកខ្ញុំមកធ្វើការសិក្សានឹងគាត់ទៅយកលុយបាន50ម៉ឺនដុល្លារគាត់ធ្វើ concept noteconcept note នឹងយកទៅរលុយបាន50ម៉ឺនដុល្លារនឹងធ្វើការសិក្សាថាតើបឹងទន្លេសាបនឹងត្រូវធ្វើបៀបម៉េចបាទបៀបម៉េចខ្លះនៅសិក្សាបានលម្អិតហើយខ្ញុំនឹងដាក់គ្រប់សុំគោលការណ៍អំពីសម្ដេចមហាប្រវត្តិធិបតីដើម្បីអនុវត្តថែរក្សាអភិរក្សបឹងទន្លេសាបរបស់យើងឲ្យមានជ័យភាពសម្រាប់ថ្ងៃអនាគតមិនមែនតែបឹងទន្លេសាបទេមិនមែនតែបឹងទន្លេសាបទេទន្លេមេគង្គក៏ខ្ញុំកំពុងតែពិចារណាដៃគូរបស់ខ្ញុំបានកំពុងធ្វើ concept note ហើយបាទនៅពេលធ្វើចប់គាត់នឹងរកថវិកាដើម្បីសិក្សាទន្លេមេគង្គមួយទៀតអញ្ចឹងទេនេះគឺជាអ្វីដែលក្រសួងបរិស្ថានកំពុងតែធ្វើបានធ្វើហើយប៉ុន្តែខ្ញុំមិនបានរំលឹកសម្រាប់ជូនពជាសាធារណៈទេរហូតដល់បានលទ្ធផលគួរជាទីមោទនៈហើយខ្ញុំនឹងជម្រាបជូនដោយកលែងវិបស្សនាអញ្ចឹងខ្ញុំមិនដែលនិយាយទេរហូតដល់ចេញមកបានអញ្ចឹងបាទកលែងខ្ញុំបាននិយាយពីម្ដងប៉ុន្តែកលេសនឹងមានការយឺតយ៉ាវដោយសារមូលហេតុធនធានយើងបាទធនធានអត់ទាន់មានអាគីតិកកាលនោះបាទឥឡូវនឹងបានហើយបាទអាគីតិក3សុំគេបាន3នាក់ហើយបាទជួយហើយទៅគាត់នឹងឥឡូវគាត់ចុះទៅត្រាសេហើយបាទគឺត្រាសេទីតាំងសង់កន្លែងណាសង់កន្លែងណាសង់កន្លែងណាហើយសង់នឹងសោទៀតជាងសំឡងគាត់ជួយហ្មងបាទយកលុយខ្ញុំខ្ញុំមានលុយឲ្យទេបាទជួយសងខ្ញុំទៅហើយជាមោទនភាពសម្រាប់កូនខ្មែររបស់យើងសម្រាប់ខ្មែររបស់យើងស្នាដៃខ្មែររបស់យើងខ្ញុំចង់អញ្ចឹងបាទមានបងប្អូនយើងជួយច្រើនបាទបងប្អូនយើងជួយយើងច្រើនណាមានអ្នកឲ្យលុយខ្ញុំដែរបាទកន្លងមកហ្នឹងអង្គការពីរនាក់គាត់ឲ្យលុយខ្ញុំហើយលុយហ្នឹងខ្ញុំប្រវាយទៅធ្វើសាលាហើយចាំចប់ចាំធ្វើលិខិតថ្លៃអំណរគុណគាត់វិញទៅសាលានៅអូរដែងអើខ្ញុំសង់សាលាបតិឋានមួយកំពស់2ជាន់ហើយអញ្ចឹងយើងធ្វើកញ្ចក់ភ្លើងយើងធ្វើសូឡាមានលំហខ្យល់ច្បាស់លាស់ដើម្បីធ្វើយ៉ាងណាឲ្យសាលាជាសាលាគំរូឥឡូវសង់បានឡើងដល់ដំបូលហើយបាទកំពុងរៀបចំដាក់កញ្ចក់មានពណ៌មានអីតិចភ្នែកមានដាំដើមឈើដាំអីហើយសាលានឹងទៀតគឺយើងមានថ្នាលប្រដៅកូនឈើមានសេះឲ្យគាត់ដើម្បីឲ្យគាត់រៀនប្រដៅកូនឈើឲ្យគាត់ចែកជូនកូនឈើដល់ប្រជាពលរដ្ឋយើងនៅវិទ្យាល័យហេងសំណិនចော့បាទខ្ញុំអានេះជាវិធីរបស់ខ្ញុំអញ្ចឹងទេចំពោះបឹងទន្លេសាបខ្ញុំកំពុងតែធ្វើការហើយកំពុងធ្វើការក្នុងຄណៈត្រង់ត្រីធំតែម្ដងបាទការទប់ស្កាត់លំហូរការសម្អាតនឹងតូចទេជាបឋមទេប៉ុន្តែអ្វីដែលយើងនឹងធ្វើលើកក្រោយចុងក្រោយនោះគឺសម្រាប់រយៈពេលវែងតែម្ដងបាទបាទ